ឡើងអាស៊ីតទេអូរកឃើញហើយវិជ្ជបណ្ឌិតដែលប៉ាកែមកដល់ស្រុកខ្មែរពីប្រទេសបារាំងបងប្អូនកុំភ្លេចណាហាសង្តា អូអាសង្តានេះណាពិតជាល្អរបស់គេមែនឈឺសន្លាក់សរសៃនិងលើសជាតិអាស៊ីតដាក់ទៅគឺជាដាច់ហ្មង ខ្ញុំឈឺជង្គង់ឈឺកលាក់ដៃកលាក់ជើងហើយចកេះឥឡូវជេរអស់ហើយ ម្លៅជាតិអាស៊ីតឈឺចលាក់ដៃឈឺជង្គង់ហើយនឹងព្រួយកកនេះអាកលាក់ម្រាមដៃម្រាមជើងនេះហើយខ្ញុំបានប្រើថ្នាំនេះឥឡូវខ្ញុំធ្វើបានទាំងអស់ខ្ញុំអាចកាន់កយន់កាន់អីបានវិញ ឥឡូវបានថ្នាំនឹងលេបមកលែងឈឺឆ្អឹងឈឺឆ្អែកលែងឈឺហើយ សូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់គ្នាដែលមានលុះជាតិអាស៊ីតហើមដៃហើមជើងចុកកាហាយបាតដៃបាតជើងចុកចកេះឈឺខ្នងអីហ្នឹងមកប្រើអាសង្តាដូចនាងខ្ញុំទៅបាត់ហើយ បាទហើយជាពិសេសខ្ញុំអ្នកប្រើផ្ទាល់ហើយបើសិនជាខ្ញុំប្រើទៅមិនត្រូវខ្ញុំក៏មិនហ៊ានយកឈ្មោះខ្ញុំទៅធានាដែរ ឈឺសន្លាក់ឈឺសាច់ដុំកើតមានស្លេកច្រើន មានបញ្ហាអាឡែកស៊ីស្រាវធ្មេញនិងអញ្ចាញធ្មេញឈឺចង្កេះនិងរឹងកគ្មានកម្លាំងកំហែងរ៉ាំរ៉ៃមានជំងឺទាក់ទងទៅនឹងផ្លោកនោមតម្រងនោមមានបញ្ហាទាក់ទងទៅនឹងសរសៃឈាមបេះដូងដោយសារតែស្ទះនិងអាស៊ីតរហូតបង្កជាជំងឺបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាល មានបញ្ហាភ្លេចភ្លៀងវង្វេងការឡើងទម្ងន់ហ៊ូសមានបញ្ហាផ្លូវចិត្តដូចនេះខ្ញុំសូមណែនាំឱសថធម្មជាតិរបស់ប្រទេសបារាំងហាសង្តាពេលបានប្រើនោះអាការៈដែលខ្ញុំរៀបរាប់នៅខាងលើនឹងរសាត់ចេញឆ្ងាយពីរាងកាយរបស់លោកអ្នកសូមទំនាក់ទំនងដើម្បីប្រឹក្សាអំពីបញ្ហារបស់លោកអ្នកដោយឥតគិតថ្លៃយកហាសង្តាទៅប្រើប្រាស់ធានាបានធូរធានាបានជាពីជំងឺរបស់អស់លោកអ្នក។